អ្នកលេខាធិការអង្គការយោធា NATO ប្រមានដល់ពួកប្រចាំប្រទេសឲ្យបង្កើនចំនួនរបស់ខ្លួនជួយកងទ័ពអ៊ុយក្រែនគឺត្រូវជួយឲ្យបានក្នុងការទប់ទល់ការវេលុករបស់កងទ័ពរុស្ស៊ីនៅលើរបូវតកកធ្លាក់នៅប្រមាណសមរាទីតនេះដែលលោករំពឹងថាបើកងទ័ពអ៊ុយក្រែនទប់ទល់បាននៅលើរបូវត្រជាខាងមុខនេះគឺអ៊ុយក្រែននឹងឈ្នះសង្គ្រាម ល <San> ោកអាក្យលេខាធិការអង្គការ NATO Jens Stoltenberg បានប្រមានដូចនេះដែលធ្វើឡើងនៅក្នុងជំនួបមេតបរបស់ពួកអង្គការ NATO នៅលើទឹកដីអាឡម៉ង់កាលពីថ្ងៃប្រហោះក្នុងសប្តាហ៍នេះដែលលោកថាត្រូវតែនាំគ្នាគ្រប់គ្រងទាំងមធ្យោបាយទាំងកម្លាំងចិត្តនិងជាពិសេសត្រូវតែបញ្ជូនសពាវត្តចរន្តថានទៀតទៅឲ្យកងទ័ពអ៊ុយក្រែនដែលធ្វើយ៉ាងណាឲ្យកងទ័ពប្រទេសអ៊ុយក្រែនមានលទ្ធភាពក្នុងការ ប្រព្រឹត្តអាវុធទាំងអស់នោះនៅរដូវត្រជាក់ដែលចូលមកដល់នៅប្រហែលសម្រាធទៀតនេះលោកព្រមានថាបើអ៊ុយក្រែនពុំមានអាវុធគ្រប់គ្រាន់ក្នុងរដូវត្រជាក់នោះទីគឺរុស្ស៊ីនឹងមានប្រៀបក្នុងការធ្វើសង្គ្រាមនេះប៉ុន្តែលោកទទួស្គល់ថារុស្ស៊ីនៅពេលនេះកំពុងតែបាត់បង់ទឹកដី ទៅលើកងទ័ពអ៊ុយក្រែនវិញហើយលោក Jens Stoltenberg បានបញ្ជាក់ដូចនេះដែលស្រង់មកចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Associated Press នៅក្នុងសេចក្តីថ្លែងការណ៍របស់លោកលោកបានបញ្ជាក់ដូចនេះថាយើងទាំងអស់គ្នាចាំបាច់ណាស់ត្រូវត្រៀមដើម្បីជួយអ៊ុយក្រែនក្នុងระดับទឹកកកធ្លាក់ចុះមកដល់ខាងមុខនេះគឺត្រូវធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានសមត្ថភាពក្នុងការការពារខ្លួនគេបាននៅលើសមរភូមិទាំងអស់ ដែលវាយកันកັບបាននៅប្រមាណថ្ងៃមកនេះហើយត្រូវជួយអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយយកទីតាំងទាំងឡាយណាដែលបាត់បង់ទៅលើកងទ័ពរុស្ស៊ីនៅបញ្ជាក់ទៀតថានៅតំបន់ភៀកកံកើតនិងភៀកកံត្បូងប្រទេសបើតាមព័ត៌មាន និងការរីកាឲ្យដឹងថាអ៊ុយក្រែនកំពុងតែមានព្រៀបជាងកងតោបរុស្ស៊ីទៅហើយនៅពេលនេះលោកបានទទូចថាລະດັບត្រជាកមកដល់នេះគឺជាផលវិបាកមួយដែលពួកបច្ចម្ប្រតិតើកងតោបអ៊ុយក្រែនពិបាកក្នុងការ ធ្វើសង្គ្រាមទប់ទល់ជាមួយនឹងរុស្ស៊ីហើយក៏ពិបាកក្នុងការដឹកជញ្ជូនសពអាវុធដើម្បីទៅកាន់ទីតាំងទាំងឡាយនឹងផងលោកបានទទួលថាសពអាវុធទាំងឡាយរបស់ពួកបែកចំប្រតិទិ៍ដែលបំរុងនិងបញ្ជូនទៅឲ្យកងទ័ពអ៊ុក្រែនគួរតែប្រញាប់បញ្ជូនឲ្យទាន់នៅពេលនេះ ជំគរនេះរដ្ឋមន្ត្រីក្រសួងកាពីចិត្តអាឡម៉ង់គ្រីស្ទីនឡាំស្ព្រីសបានថ្លែងថាប្រទេសរបស់លោកស្រីបានត្រៀមអបអកត្រៀមសាភវិឌ្ឍរួចរាល់ហើយដើម្បីជួយកងទ័ពអ៊ុយក្រែនគឺនៅប្រហែលថ្ងៃទៀតនេះនឹងបញ្ជូនអាវុធថ្មីៗបន្ថែមទៀតប៉ុន្តែលោកស្រីពុំបានបញ្ជាក់ច្បាស់ថាអាវុធអ្វីខ្លះដែលនឹងត្រូវបញ្ជូនទៅឲ្យកងទ័ពអ៊ុយក្រែនតាមទីណូទីអាឡម៉ង់ជាប្រទេសផ្ដល់អាវុធធំលំដាប់ទី3បន្ទាប់ពីប្រទេសអង់គ្លេស ហើយសម្រាប់អគ្គលេខាធិការអង្គការ NATO អដាមស្នៃជិនស្ទូស្តាបឺកបានបញ្ជាក់ថា NATO ទាំងមូល មាន30%ក៏ត្រូវរកមជ្ឈបាយដើម្បីជួយអ៊ុយក្រែនឲ្យប្រើប្រាស់បាននៅអាវុធទាំង lain ណាដើម្បីការពារដីរបស់ខ្លួនបានទៅមុខទៀតមកដល់ពេលនេះពុំមានប្រតិកម្មណាមួយពីវិមានក្រំឡាំងនៅឡើយទីចម្ពោះអគ្គលេខាធិការអង្គការយោធា NATO ដែលបានអំពាវនាវឲ្យផ្តល់ចំនួនជាបន្តគឺសព្វាវុធទុនធុនទៅឲ្យកងទ័ពអ៊ុយក្រែនមុនរដូវតិកកធ្លាក់ចុះមកដល់ បន្ទាយប្រធានាធិបតីពូទីនបានថ្លែងនៅឯវេទិកាមួយកាលពីថ្ងៃទី7កញ្ញាថាទ وبي ជាពួកបัญចម្ប្រទេសផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនយ៉ាងសំបើមក៏មិនប្រកាសថាអ៊ុយក្រែនឈ្នះលើសមរភូមិរបស់ខ្លួននោះទីលោកពូទីនបានមានចេតថាមកដល់ពេលនេះកងទ័ពរុស្ស៊ី គ្មានបាត់បង់អ្វីជាតិដំកំភួននោះទីប៉ុន្តែអតីតតនីយោរដ្ឋមន្ត្រីនៃប្រទេសណូវេសបានថ្លែងថាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននឹងមិនរកពេចបញ្ចប់នោះទីបើប្រធានាធិបតីរុស្ស៊ីពិតជាមានផែនការចង់ឈ្នះសង្គ្រាមដ៏ខ្លោចផ្សាមួយនេះបន្តទៀតនោះលោកបានទទូចថាលោក Vladimir Putin មើលទៅដូចជាកំពុងតែប្រប្រាស់មតិបាយកាន់តែហឹង្សាឡើងហឹង្សាឡើង ក្នុងការវាប្រហារទៅលើទឹកដីអ៊ុយក្រែន ដោយមជ្ឈបាយទាំងអស់នោះចេញពីកំហឹងរបស់លោកពូទីនតែសូមជម្រាបថាបាទនយោបាយអំពីការប្រកាសនិងការសន្យាបន្តផ្តល់អាវុធជួយអ៊ុយក្រែនបន្តទៀតនេះគឺនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអង្គវិញកាលពីថ្ងៃទី8កញ្ញាមានការបះទំគិចគ្នារវាងមិន្ទ្រីការទូតនៃប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកនិងរវាងមិន្ទ្រីការទូតនៃប្រទេសរុស្ស៊ីនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកអ្នកការទូតរបស់រុស្ស៊ីប្រចាំនៅអង្គការ ប្រតិជាតិបានថ្លែងដោយវិយប្រហាទៅលើពួកប្រចាំប្រទេសថាការដែលអូសលោកចេះតែបញ្ជូនសម្ពាធទៅឲ្យអ៊ុយក្រែនហើយដែលធ្វើឲ្យសន្តិភាពនៅលើទឹកដីអ៊ុយក្រែនរុកมันខេញនោះទីវាខេញតែសង្គ្រាមនិងភ្លើងសង្គ្រាមតែប៉ុណ្ណោះមន្ត្រីការទូតរបស់រុស្ស៊ីរុកនេះបានបញ្ជាក់ទៀតថា ការរុញឲ្យមានភ្នក់ភ្លើងសង្គ្រាមកាន់តែខ្លាំងថែមទៀតនៅលើទឹកដីអ៊ុយក្រែនវាកើតចេញពីការផ្ដល់អាវុធកាន់តែច្រើនថែមទៀតទៅឲ្យអ៊ុយក្រែនប៉ុន្តែលោកបានបញ្ជាក់ថាទោះជាពួកបច្ចមប្រទេសបន្តផ្ដល់អាវុធធុនធ្ងន់និងច្រើនថែមទៀតទៅឲ្យអ៊ុយក្រែនក៏គ្មានប្រយោជន៍នឹងឈ្នះកងទ័ពរុស្ស៊ីនោះដែរគឺគ្មានប្រយោជន៍ក្នុងការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីឈ្នះនោះទេ។នៅពេលដែលមន្ត្រីទូតរបស់រុស្ស៊ីថ្លែងចោទប្រកាន់ គឺមន្ត្រីទូតរបស់អាមេរិកម្នាក់បានថ្លែងបកវិញថាការដែលរុស្ស៊ីព្យាយាមអូសបណ្ដាលសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក៏គ្មានបានផលប្រយោជន៍អ្វីនោះដែរគឺរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺអត់ប្រយោជន៍នោះទីរុស្ស៊ីរកមតិយោបាយដើម្បីបញ្ចប់សង្គ្រាមជាជាងធ្វើឲ្យរុស្ស៊ីបាត់បង់អធិបតេយ្យបាត់បង់អំណាចនៅលើពិភពលោក ពិសេសមន្ត្រីទូតអាមេរិករុករុយប្រាប់ថាកងទ័ពរុស្ស៊ីនៅពេលនេះតែរុញឲ្យទៅធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក៏ពុំមានស្មារតីពុំមានភាពខ្លាຫານក្នុងការប្រយុទ្ធនោះទេព្រោះគេចាត់ទុកថាការធ្វើសង្គ្រាមនេះវាគ្រាន់តែជាការបំពេញមហិច្ឆតារបស់របបទីក្រុងមូស្គូតែប៉ុណ្ណោះមន្ត្រីទូតអាមេរិករុញនេះបញ្ជាក់ថាការផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនវាជារឿងចាំបាច់ដើម្បីការពារដែនដីមួយដែលរុស្ស៊ីចង់បំផ្លាញនៅលើផែនទីរបស់ពិភពលោកគឺ ខ្ញុំអាចទៅរួចនោះទីការថ្លែងរបស់មន្ត្រីទូតអាមេរិកនៅហើយដែលចំពេតដែលប្រមុខការទូតអាមេរិកអធូនីប្លាយកិនធ្វើទស្សនកិច្ចជាថ្មីម្ដងទៀតនៅរដ្ឋធានីគៀវហើយបានជួបលោកប្រធានាធិបតីវ៉ូឡូឌីមៀសាលែនស្គីលោកបានប្រកាសថាសហរដ្ឋអាមេរិកសម្រេចផ្តល់ជំនួយកញ្ចប់ថ្មីមួយទៀតនៅក្នុងសាច់ប្រាក់2200លានដុល្លារសហរដ្ឋអាមេរិកដែលជំនួយនេះមានទាំងជំនួយយោធាជំនួយហេដ្ឋារចនាសម្ព័ន្ធផ្នែករដ្ឋបាលទៀតផងហើយជំនួយនេះនឹងធ្លាក់ទៅដល់ ប្រទេសចំនួន18ប្រទេសបានធ្លាក់ក្នុងផលវិបាកដោយសារតៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលោកអត្តនីប្លាយកិនបានបញ្ជាក់ថាអាវុធលើក្រួយរបស់អាមេរិកទៅឲ្យអ៊ុយក្រែននេះគឺពិតណាស់វាកាន់តែធ្វើឲ្យអ៊ុយក្រែនមានសមត្ថភាពក្នុងការវាយពង្រឹកទឹកដីរបស់ខ្លួនត្រឡប់មកវិញ លោកអតិនិប្លៃកិនបានសាទរភ្លាមៗចំពោះការអះអាងរបស់លោកវ៉ូឡេឌីមៀសាលែនស្គីនៅចំពោះរដ្ឋមន្ត្រីដែកថានៅតំបន់ភាគខាងកើប្រទេសនិងភាគខាងត្បូងមួយចំនួនត្រូវបានកោកតបអ៊ុយក្រែនវិញកັນកាប់បានវិញហើយនៅប្រមាណថ្ងៃមកនេះ លោកអធុនីប្លៃកិនសាទរចំពោះដំណឹងនេះភ្លាមហើយចាត់ទុកថាការផ្ដល់អាវុធរបស់អាមេរិកទៅឲ្យកងទ័ពអ៊ុក្រែននឹងមិនអត្ថប្រយោជន៍នោះទេប៉ុន្តែលោកអធុនីប្លៃកិនក៏បានថ្លែងប្រហាក់ប្រហែលនិងអគ្គលេខាធិការយោធា NATO ចេនស្តូស្តេបឺផងដែរដែលលោកប្លៃកិនបានទទូចថាពួកប្រចាំប្រទេសរឺតែបញ្ជូនអាវុធនិងជំនួយផ្សេងផ្សេងទៅឲ្យអ៊ុក្រែនឲ្យមុនការធ្លាក់មកដល់នៅរបូវតកកធ្លាក់នៅប្រមាណសប្ដាហ៍ទីនេះ Thank you.